ពិបាកទ្រាំមើលពេកពេលនេះលោកមេឃុំក្រោលគោបានលើកដៃសំពះអង្វរភ្ជាប់ជាមួយនឹងសារដ៏វែងអន្លាយរៀបរាប់ថាបងប្អូនជាទីគោរពរាប់អានការផ្សព្វផ្សាយនៃជំងឺកូវីដ-19បានកើតឡើងបើចំពោះមេឃុំក្រោលគោបើគាត់ពិតជាមិនអាចអត់ទ្រាំបានបើនៅទង្វើមួយចំនួនដែលមិនខ្លាចជំងឺកូវីដ-19សំណាក់ពលរដ្ឋហើយនៅក្នុងនោះផងដែរមានទាំងសេចក្តីណែនាំផងបើមានទាំង បើការនិយាយពាក្យផ្អែមល្ហែមត្រជាក់ចិត្តផងប៉ុន្តែពលរដ្ឋមួយចំនួនលោកហាក់បីដូចជាមិនខ្វល់ខ្វាយអំពីការលើកឡើងរបស់មេឃុំក៏ដូចជាថ្នាក់ដឹកនាំនោះទេដោយគាត់នៅតែមានលក្ខណៈលួចជួបជុំនិងបង្កើតជាបញ្ហាផ្សេងៗដែលបណ្ដាលឲ្យមានករណីអាចនឹងឆ្លងនៃជំងឺកូវីដ-19ថែមទៀតផង ខណៈដែលកូវីដកំពុងតែបន្តវាយប្រហារឥតស្រាកស្រានមកលើប្រទេសកម្ពុជាចំនួនករណីឆ្លងនៅតែបើត្រូវបានរកឃើញស្ទើររៀងរាល់ថ្ងៃហើយចំនួនអ្នកដែលបាត់បង់ជីវិតក៏ចេះតែកើនមានឡើងស្ទើររៀងរាល់ថ្ងៃដែរហើយអ្នកបាត់បង់ជីវិតនឹងក៏កាន់តែទៅមកបណ្ដាអត់ឈប់ឈរដែលធ្វើឲ្យគ្រូពេទ្យរបស់កម្ពុជាកំពុងតែបើមិនមានញឹកនឹងប្រឹងប្រែងហត់នឿយទាំងយប់ទាំងថ្ងៃ ដើម្បីបន្តព្យាបាលនិងនាំយកអ្នកដែលជាប់ពាក់ព័ន្ធវិជ្ជមានទាំងអស់ដើម្បីយកមកធ្វើការព្យាបាលឲ្យទាន់ពេលវេលាជាក់ស្ដែងពាក់ព័ន្ធជាមួយនឹងករណីខាងលើនេះផងដែរគឺត្រូវបានគេស្គាល់ថាបើគាត់គឺជាមេឃុំក្រោលគោដែលស្ថិតនៅក្នុងបាស្រុកស្វាយជ្រុំនៃខេត្តស្វាយរៀងឲ្យដឹងថាបងប្អូនកូនក្មួយបើឃុំក្រោលគោទាំងឡាយ ឯបច្ចុប្បន្ននេះកូវីដកំពុងតែវាលោកនៅក្នុងភូមិឃុំយើងហើយនៅក្នុងនេះបើភូមិខួចវិជ្ជមាន7នាក់ឬសីបាជួខាងត្បូងម្នាក់បើផងដែរនឹងអ្នកជាប់ពាក់ព័ន្ធប៉ះពាល់បើផ្ទាល់នឹងប្រយោជន៍ជាច្រើនអ្នកទៀតនឹងសូមអង្វរអ្នកទាំងអស់គ្នាអនុវត្តឲ្យខានតែបាននៅវិធានការណែនាំ របស់ក្រសួងសុខាភិបាលបីកុំបីការពារនិងជាពិសេសហាមការជួបជុំប្រមូលផ្ដុំហូបចុកលេងល្បែងស៊ីសងបើគ្រប់ប្រភេទបើគ្មានភារកិច្ចចាំបាច់បើហាមចេញពីផ្ទះបើមានជាប់ពាក់ព័ន្ធសង្ស័យនៃជំងឺកូវីដ-19ប្រញាប់ប្រញាល់រុះរាន់ទៅពិនិត្យបាននៅទីស្នាក់ការគណៈបកឃុំបើក្រោលគោដោយមាន ដោយមានការបងថ្លៃសេវានោះឡើយដោយបើការគោរពស្រឡាញ់ពីខ្ញុំមេឃុំក្រោលគោករណីដែលលោកមេឃុំលោកចេញសំពះដោយផ្ទាល់នេះដោយសារតែប្រជាពលរដ្ឋមួយចំនួនលោកហាក់បីដូចជាមិនសូវគោរពមិនសូវខ្លាចរអាចំពោះជំងឺកូវីដ-19នោះទេដែលបានកើតឡើងជាបន្តបន្ទាប់នឹងត្រូវបានរកឃើញហើយបើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like